អាយ៉ា Franco ឆ្លើចូលបុកតារ៉េតបោះចង្វាក់មួយហក់មកក្រោយចាប់អាល់ទីមួយទៀតចង្រត់ទៅណែដល់ឈៀមតិចចេះរត់រួចទៀតដេញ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 ពីរដេញមួយទៅហើយទៅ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 រត់លឿនណែរត់ឲ្យលឿនរត់លឿនស៊ីមួយទៀតអញកៀងសាំស៊ីចង្វាក់មួយហើយជាប់មកបដោយអាល់ទីទៀតរត់សិនហើយអូទោះស៊ីបាន2ខ្លាំងមែនមួយទៀត3 4ខ្ញុំខាមីឡាថាស៊ីបាន4ខកអូយតាយបាទសួស្តីអ្នកទាំងគ្នាឥឡូវយើងមកលេងជាមួយនឹងហ្គេមថ្មីនឹង Hero Franco វិញម្ដងអញ្ចឹងគឺ Franco គឺយើងអាចលេងបានហើយនៅថ្ងៃនេះតែម្ដងអញ្ចឹងគឺហ្គេមនេះគឺខ្ញុំលេងនៅក្នុង Advanced Server តែម្ដងជាងនៅក្នុង Server ធម្មតាគឺអត់ទាន់ដឹងទេបាទអញ្ចឹងគឺខ្ញុំទើបតែ Update នៅថ្ងៃនេះដូចគ្នាផងដែរឥឡូវ Let Game ទៀតទៅចូលមិញពីនឹង AFK ដោយសារ level ពេកអាក្បាលហ្គេមដំបងអញ្ចឹងចាប់ទាញឯងថយសិនងាប់ជួយមកឥឡូវថយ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 ជុំបុកបុកមកសោះជាមកតណោះថយទៅហើយទៅហើយទៅហើយអឺទៅទាំងមួយសិនអ៊ីសំណាងវិញពីនឹងងាប់ទៀតក្បាលហ្គេមដំបងហ្មងបាទអញ្ចឹងគឺថ្ងៃនេះលេង support ទេបាទ item ក៏ support សតតែម្ដង defend ពេញខ្លួនហ្មងថ្ងៃនេះជួយឲ្យវ៉ាន់វ៉ាន់បាន fit ឲ្យកាន់តែកប់បាទព្រមិចឲ្យគេ C បានកាន់តែច្រើនអញ្ចឹងខ្ញុំអត់គិតរឿង C ទេឥឡូវជួយវ៉ាន់វ៉ាន់ farm ដាក់មួយសិនចា Camila make hero C C បានសេះ double kill C ទាំង support ទៀតមកមកឃើញទេអាយ៉ាស៊ីវណ្ណាចូលមកលួចដើកហើយយើងចាប់អាល់ទី1គឺថានេះអាចអាស្រ័យមកវាគាំងមិញអើយទូសាប់ខ្ញុំទៅមែនតើវាបើជា frame វាខ្ពស់ពេកចូលហើយដូចជា60 frame គាំងយកមកពេល record តម្លាក់ frame វាទាបឯងនៅតែគាំងទៀតអូខេវ៉ាន់វ៉ាន់ស៊ីបានរហូតតែម្ដងអាយ៉ាមើល Franco ចូលបុកតារ៉េតយើងឆ្លើយមែនទែនចាប់ច្វាក់មួយហក់មកក្រោយចាប់អាល់ទី stand នៅមកកន្លែងវាមាន flicker មួយទៀតដេញសិនដេញសិនគុំតាន់ slow វាមួយចាប់ច្វាក់អស់មកក្រោយកន្លែងនឹងគាំងទៀតអូចោលអាសាច់ game ធ្វើល្អមើលដាច់អស់លេងអធិស្ស្រ័យផងបាទទូរស័ព្ទខ្ញុំចាប់មែនទែនហើយឥឡូវ recall មួយសិនស្ដាយមែនទែនកន្លែងមិញពីខ្ញុំបានស៊ីថែងហ្នឹងអីគ្នាខ្ញុំបានស៊ីថែងមួយក៏ប៉ុន្តែត្រូវងាប់វិញដោយសារដារ៉េតវាជួយបាញ់ជាប់ stand ឥឡូវគាំងលើកមកលើកទៀតអូចាប់មែនទែនអញ្ចឹងអធិស្ស្រ័យផងទូរស័ព្ទខ្ញុំកំពុងមានបញ្ហាបោះច្វាក់ខទៀតអត់អីជុំមកកាមេរ៉ាវាយឈឺមែនទែនម៉ាកេរ៉ូថាតែម៉ាកវាខ្ពស់មែនទែនអាប់ដេតថ្មីនេះឡើងកប់ជុំមកចង់ខ្លាចកាមេរ៉ាខ្ញុំ
turtle. こっちに来い! An enemy has been slain. Your team...逃げる気か?ងាប់អស់លេងហ្នឹងទៅវិញសិនថាទៅជួយគ្នាយើងតែទៅឃើញទៅសាកសមថយសិនអូខេសូរីមួយទៅយឺតពេកទៅសាកគ្នាគេបុកខ្លាំងមែនទែនKimmy đưa mình tên Kimmy. Ok. Kịch rùi ớt. ớt rùi tê và lo mình tên thêm nhóm người. Ok, lâu xôm trôn vì một phần nhầm bay quát thơ xí ở khu chân. Chúng cục dù bạn khó thiệt. Thì đa lươn nhưng thôi mà đang lại đi xôm thói. Chọp stand nó không bom thiệt. Ồ, ngọp trôi mai là. Ừ, kịch phót chạp stand mình. Tập phót và. Và đây thôi dân. Kèng thiệt là chia sài mình tên.ទីមកទៀតអូខេឥឡូវបោះចង្វាក់មួយចាប់បានហ្វ្រេនកូដាក់ស្តាន់ចោលបាទអូខេអាល់ទីបោះស៊ីលវ៉ាណាតែសំណាងមានកាមេរ៉ាចូលមកកាមេរ៉ាដើម្បីខ្ពស់មកស៊ីបាន2ទៀតឥឡូវថយសិនចាប់ចង្វាក់ទីមករត់ចុះងាប់ចុញមកណាអឺជុំកាមេរ៉ាស៊ីបានមួយទៀតជុំសាមកស៊ីបាន4ជុំ whatAn ally has slain the turtle. An ally has been slain. Initiate retreat. Nige ru kika? Bok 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 men te na, Camilla. E chong khlai, ưh, chop chwa, chuoy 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 chuoy. Uh, alti chap chop no ma kalai tiet. Chom mai 4 vai 1 nang 5 thaem mai.នឹង5អ្នកអាណារត់រួយទៅលោកព្រះយ៉ាយ៉ារោមុខឃើញរោមុខដូចបោះយ៉ាចាប់ឯងចោលមកចូលមកអង្គូនកបិតហោះទៀតតិចងាប់របស់វាវិញដែរមកវាខ្ពស់មែនទែនតិចវាងាប់បានកាមេរ៉ាមកជួយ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 ថែមអូខេល្អវិញបាទមិញតែនៅយូរតិចងាប់របស់ cushion វិញជិះ cushion វាយឈឺមែនអូអត់កើតទេផ្លូវក្រោមគេបុកបុកមែនទែនចូលទៅជួយគ្នាយើងមួយគប់យវ៉ាក់ចោលវាគេចផុតអូខេសំខាន់មាន LT មួយចាប់ G Sanshin ដាច់បាត់ទៅបាទពួនសិនចាំមើល Kimmy ព្យាយាមលួចចង់លួច farm គេទៀតអូខេឥឡូវគេចផុតបាទឥឡូវបុកផ្លូវលើមួយទៀតបុកបុកបុកទៅមុខបោះយវ៉ាក់កន្លែងនេះខុសទៀតវានៅឆ្ងាយពេកតាមពិតទៅបោះបោះអត់ត្រូវច្រើនជាង
អាយ៉ាជាប់មួយចាប់អាគូសិនជុំនឹងកិច្ចរួចបានទៀតអឺអាលទីនៅនឹងបណ្ដោយដាច់បោះគូសិនអីណាម៉ែឈាមឡើង2កង់បានអាលទីមេតបោះ1-1ភ្លៀងទៀតអូស៊ី1 3តែសំខាន់កៀងមួយទៀតតែប៉ែមែនទេអញ្ចឹងអាចាស្រ័យផងបាទអឺហ្គេមយើងគឺខ្ញុំសូមឲ្យឈប់និយាយទៅត្រឹមនេះដោយសារវាមានការរំខានពីភ្លៀងខ្លាំងពេកអាចទស្សនាបន្តទៀតបានបាទអាចាស្រ័យផងWiped out.